បាទនៅទីបំផុតទៅភ្នំពេញក្រោនបានបង្ហាញសមាជិកភាពគ្រូបង្គោលថ្មីរបស់ពួកគេហើយសម្រាប់ត្រៀមដឹកនាំក្រុមក្នុងរដូវកាលថ្មីខាងមុខនេះបាទគឺគ្រូបង្វឹកដែលធ្លាប់បានបង្វឹកក្រុមនេះ ម្ដងរួចទៅហើយបាទការពីឆ្នាំ2012ដល់7បាទនោះគឺគ្រូជនជាតិអ៊ុយក្រែនអូឡេកស្តារីនស្គីបាទលោកអូឡេកស្តារីនស្គីបានចាក់ចេញពីកម្ពុជាបាទការពីចុងឆ្នាំ2012បាទឥឡូវនេះត្រឡប់មកវិញជាថ្មីចូលរួមក្រុមសង្គ្រោះដដែលបាទដែលជាការចូលរួមជាលើកទី2បាទនៅរុស្ស៊ីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020នេះបាទក្លឹបភ្នំពេញក្រោនបាទបានប្រកាសបាទជាផ្លូវការអំពីការតែងតាំងបាទលោកអូឡេកស្តារីនស្គីជាគ្រូបង្គោលថ្មីបាទដើម្បីជំន
ើយបាទក្រោយប្រកាសជាផ្លូវការហើយការងារនៅកម្ពុជាពុំមែនជារឿងថ្មីទេបាទសម្រាប់លោក Oleg បាទកាលពីឆ្នាំ2016បាទគ្រូដែលកាន់សញ្ញាបត្រកម្រិត UEFA A license រូបនេះបានមកដល់ភ្នំពេញក្រោនលើកដំបូងបាទដោយកាលនោះធ្វើការនៅក្នុងក្រុម U19 ភ្នំពេញក្រោននិងព្រមទាំងបានធ្វើជាគ្រូជំនួយបាទជាមួយនឹងលោកសុមវណ្ណាបាទនៅក្នុងក្រុមជម្រើសជាតិយុវជនអាយុក្រោម19ឆ្នាំរបស់កម្ពុជាផងដែរបាទហើយបន្តមកទៀតនៅក្នុងឆ្នាំ2017លោកក៏ត្រូវបានដំឡើងទៅជាគ្រូធំបាទនៅក្នុងក្លឹបសង្កហមបាទដើម្បីដឹកនាំក្រុមធំក៏ប៉ុន្តែដោយសារតែលទ្ធផលពុំសូវសមប្រកបបាទនៅក្នុងខែតុលាឆ្នាំ2017បាទតំណែងគ្រូបង្គោលក្រុមធំរបស់លោក Oleg បាទត្រូវបានជំនួសដោយគ្រូជនជាតិអង់គ្លេសលោក Sean Sainsbury បាទហើយក្រោយចាក់ចេញពីភ្នំពេញក្រៅនោះបាទលោក Oleg បានចាក់ចេញពីកម្ពុជាបាទហើយទៅប្រទេសម៉ាឡេស៊ីជាថ្មីបាទដោយកាន់តំណែងជានាយកបច្ចេកទេសបាទនៃមជ្ឈមណ្ឌលអភិវឌ្ឍបាល់ទាត់ម៉ាឡេស៊ីឈ្មោះថា Destiny Football Development Center បាទហើយនៅក្នុងរដូវកាល2019-2020កន្លងទៅបាទលោកបានត្រឡប់ទៅប្រទេសកំណើតបាទចូលរួមក្លឹបយក្សដ៏ល្បីល្បាញរបស់អ៊ុយក្រែនបាទគឺ Shakhtar Donetsk បាទនៅក្នុងតួនាទីជាគ្រូជំនួយឈុតអ៊ុយ19របស់ Shakhtar Donetsk បាទនិងជាអ្នកវិភាគការប្រកួតបាទសម្រាប់បាទលោក Andres Krasko បាទដែលលោក Krasko នេះបាទធ្លាប់ធ្វើការបាទរយៈពេល12ឆ្នាំបាទនៅក្នុង system របស់ Barcelonaហើយថ្មីថ្មីបាទមុនពេលត្រឡប់មក OSN លើកនេះបាទលោក Oleg បាទត្រូវបានដំឡើងទៅកាន់តួនាទីបាទជាប្រធានផ្នែកវិភាគបាទរបស់ថ្នាក់យុវជនក្លឹប Shakhtar Donetsk បាទនេះបើតាមការរៀបរាប់បាទនៅក្នុង website ផ្លូវការរបស់ក្លឹបភ្នំពេញក្រោនហើយគួររំលឹកផងដែរថាលោក Oleg បានផ្ដើមការងារបង្វឹកតាំងតាពីវ័យ25ឆ្នាំម្ល៉េះបាទដោយកាលនោះលោកធ្វើការនៅក្នុងថ្នាក់យុវជនក្លឹបArsenal របស់អ៊ុយក្រែនបាទមិនមែន Arsenal Premier League អង់គ្លេសទេបាទហើយនៅក្នុងឆ្នាំ2015លោកបានមកអាស៊ីអាគ្នេយ៍ជាលើកដំបូងបាទដោយធ្វើការនៅក្នុងប្រទេសម៉ាឡេស៊ីបាទក្នុងតួនាទីជាគ្រូជំនួយអ៊ុយ17ម៉ាឡេស៊ីនៅពេលនោះបាទហើយនៅក្នុងថ្ងៃជាមួយគ្នានេះដែរបាទក្លឹបភ្នំពេញក្រោនក៏បានប្រកាសបាទពីការចែកផ្លូវបាទជាមួយនឹងខ្សែការពារសម្បូរបបពិសោធន៍បាទគឺសុកសុវណ្ណបាទសុកសុវណ្ណដែលជាអតីតខ្សែការពារកដាលជំនឿជាតិកម្ពុជាចំនួនលោកលីទេហ៊ុនបាទបានចូលរួមភ្នំពេញក្រោនជាលើកទី2កាលពីពាក់កណ្ដាលរដូវកាល2019បាទដំបូងលើលក្ខណ្ឌខ្ចីពីវិសាខាបន្តពកចូលជាអចិន្ត្រៃយ៍ពេញសិទ្ធិនៅក្នុងរដូវកាល2020ក៏ប៉ុន្តែដោយសារតែញោមញីដោយសារតែរបួសជង្គង់បាទសុកសុវណ្ណពុំសូវបានចូលលេងទេបាទសម្រាប់រដូវកាល2020ដែលទើបតែចប់ថ្មីថ្មីនេះហើយក្រៅតែពីវត្តមានរបស់សុកសវណ្ណបាទនៅក្នុងក្លឹបភ្នំពេញក្រោនក៏ដូចជាក្លឹបវិសាខាបាទសុកសវណ្ណក៏ជាអតីតកីឡាករបឹងកេតដែរបាទពីឆ្នាំ2013បាទដល់2018ហើយសុកសវណ្ណនេះគឺជាកីឡាករដែលដោះដាល់ចេញពីថ្នាក់របស់ភ្នំពេញក្រោនផ្ទាល់តែម្ដងបាទពីឆ្នាំ2006បាទដល់2013មុនពេលមកចូលរួមបឹងកេតរួចហើយទៅវិសាខាមុនត្រឡប់ទៅភ្នំពេញក្រោនជាថ្មីកាលពីពាក់កណ្ដាលរដូវកាល2019កន្លងទៅបាទនេះគឺជាប្រវត្តិសង្ខេបរបស់សុកសវណ្ណបាទដែលបានចែកពីភ្នំពេញក្រោនតាមរយៈការប្រកាសរបស់ភ្នំពេញក្រោននៅថ្ងៃនេះតែម្ដងបាទ